បសួរពុកម៉ែបងប្អូនកាលពីវីដេអូមុននាងខ្ញុំបានបង្ហាញពុកម៉ែបងប្អូនអំពីទិដ្ឋភាពទាំងស្រុងនៃការរៀបចំទទួលកម្មវិធីដ៏ធំមួយដែលស្ថិតនៅក្នុងខេត្តសៀមរាប គឺមហាសង្ក្រាន្តអង្គរហើយថ្ងៃនេះដែរនាងខ្ញុំក៏បង្ហាញបន្ថែមទាក់ទងជាមួយនឹងទិដ្ឋភាពទាំងស្រុងដែលរៀបចំកន្លែងមួយទៀតគឺនៅតំបន់ព្រះអង្គចេកព្រះអង្គចមហើយក្បែរព្រះរាជដំណាក់ហើយបងប្អូនអាចឃើញទិដ្ឋភាពទាំងស្រុងដែលនាងខ្ញុំបង្ហាញនិងរៀបរាប់បន្ថែមអំពីទីកន្លែងសម្រាប់ត្រូវគោលដៅបងប្អូនអាចមកលេងកម្សាន្តនៅតំបន់មួយនេះផងដែរជាក់ស្ដែងទៅនៅសៀមរាបយើងមិនមែនត្រឹមតែមានតំបន់អង្គរទេប៉ុន្តែក៏មានទីកន្លែងផ្សេងក៏ដូចជាតំបន់ព្រះអង្គចេកព្រះអង្គចមតែសម្រាប់ខ្ញុំហៅតែបឹងកាឡូដោយសារតែពីដើមមកធ្លាប់ហៅតែតំបន់បឹងកាឡូណាបងប្អូនហើយកន្លែងនេះដែរគឺគេមានទីកន្លែងសម្រាប់លេងល្បែងប្រជាប្រិយហើយក៏ដូចជាទីកន្លែងសម្រាប់ស្រង់ព្រះផងដែរហើយទិដ្ឋភាពនៅទីនេះគឺស្រស់ស្រាយដោយសារតែបងប្អូនប្រជាពលរដ្ឋយើងគឺគាត់ចូលចិត្តទៅដើរលេងក៏ដូចជាដើរហាត់ប្រាណនៅតំបន់នេះច្រើនហើយដូចបងប្អូនបានឃើញក្នុងវីដេអូនេះឯងគឺពួកគាត់រៀបចំបានច្រើនប្រហែលជាចង់ចូល 80% ហើយខ្ញុំខានទៅដើរហាត់ប្រាណនៅកន្លែងនេះជិតមួយខែតែមកអារម្មណ៍ថារីកចម្រើនដូចគេធ្វើអាគារមិញណាបងប្អូនហើយនឹងស្រះពីមុនអត់មានស្រះទេតែឥឡូវគេធ្វើស្រះហើយគេរៀបចំឡើងស្អាតហើយបកមកការរៀបចំតាមដើមឈើវិញក៏ស្រស់ស្អាតដូចបងប្អូនបានឃើញគេដាក់ថាស្នាមញញឹមសាតូអីចេះគឺចេញមកគឺល្អមែនទែនទាក់ទាញទាំងភ្ញៀវជាតិក៏ដូចជាភ្ញៀវអន្តរជាតិឲ្យមកកំសាន្តកាន់តែច្រើនហើយបើបងប្អូនពេលថ្ងៃទៅលេងកោវត្តពេលយប់បងប្អូនអាចមកតំបន់បឹងកាឡូនេះបានគឺមានទីកន្លែងលេងច្រើនហើយឥឡូវបងប្អូនគេមានគេហៅថារៀបចំសម្រាប់ក្មេងៗលេងទៀតណាមិនមែនសម្រាប់តែពួកមនុស្សចាស់ដើរលេងឯកន្លែងកូនក្មេងក៏មានដែរហើយមកដល់ចំណុចត្រង់នេះគឺគេដាក់កម្មាខ្មែរច្រើនមែនទែនចង់ចូល100ដឹងបងប្អូនអើយគឺចម្ងាយចង់ជិត20ម៉ែត្រដែលខ្ញុំដើរថតពីកន្លែងចាប់ផ្ដើមរហូតដល់ចុងណាហើយមើលទៅស្រស់ស្រាយដែរមានបងប្អូនប្រជាពលរដ្ឋខ្មែរដែលគាត់រស់នៅខេត្តផ្សេងៗគាត់មកលេងសៀមរាបមុនហើយគាត់ថតរូបសបាយគាត់ថាអ្នកសៀមរាបសំណាងណាមានកន្លែងដើរលេងរហូតទោះបីមានបុណ្យទានអីក៏មានកន្លែងទេសចរអីច្រើនៗណាបងប្អូនហើយបើនិយាយពីអ្នកដែលស្រឡាញ់សុខភាពគឺគាត់អត់បានខ្វល់ថាគេរៀបចំកម្មវិធីសបាយកក្រឹកកក្រែងប៉ុណ្ណាទេសំខាន់គឺគាត់ហាត់ប្រាណលេងសីដើរធម្មតាគឺគាត់នៅតែស្រឡាញ់សុខភាពហើយបន្ទាប់ពីខ្ញុំបង្ហាញអំពីតំបន់លេងល្បែងប្រជាប្រិយមកខ្ញុំក៏ដើរមកទៅខាងកើតតិចទៀតបង្ហាញអំពីកន្លែងមួយទៀតនេះគេដាក់ថាមនីហតីហើយខ្ញុំមិនដឹងថាទីកន្លែងនេះគេរៀបចំឆាកអីដែរទេតែដឹងត្រឹមថាបងប្អូនដែលគាត់រៀបចំកម្មវិធីគឺគាត់ញាប់ដៃញាប់ជើងខ្លាំងមែនទែនបងប្អូនអ្នកខ្លះគឺគាត់ញ៉ាំបាយប្រហែលជាកន្លះម៉ោងហើយគាត់ត្រូវសរុបការងារដោយសារគាត់ត្រូវតែធ្វើម៉េចឲ្យរួចមុនកម្មវិធីហើយកម្មវិធីយើងក៏ជិតមកដល់ដែរហើយខ្ញុំក៏បានដើរមកតំបន់មួយទៀតគឺត្រង់នេះគេថាតោះលេងទឹកតំបន់នេះគឺគេកំពុងតែសាកលបងបាញ់ទឹកមើលថាតើប្រព័ន្ធទឹកនោះវាបែបម៉េចណាបងប្អូនហើយក៏មានបងប្អូនយើងកូនក្មេងទូចៗណាគាត់សប្បាយចិត្តគាត់បានលេងហើយបងប្អូនបានឃើញពីងមិញដែលយើងត្រៀបគឺយើងត្រៀមឲ្យភ្ញៀវទេសចរមកដល់គឺលេងបាញ់ទឹកតំបន់នោះគឺលេងបាញ់ទឹករហូតហើយនិយាយទៅគឺដឹងថាសប្បាយហើយឆ្នាំនេះហើយសង្ឃឹមថាបងប្អូនមើលវីដេអូនេះហើយកុំភ្លេចមកលេងសៀមរាបផងជួបគ្នានៅសៀមរាបឆាប់ៗ។